បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរសូមនាំបញ្ជូននៅប្រភេទតុកសិស្សអង្គុយ2នាក់ចំនួន144តុកនិងតុកគ្រូចំនួន6ឈុតស្មើនឹង6ថ្នាក់រៀនដែលត្រៀមដឹកទៅខេត្តកំពតតុកនេះដែរគឺជាប្រភេទតុកដែលមានថតងាយស្រួលសិស្សសានុសិស្សដាក់កតាបឬសិភៅសំខាន់មានកន្លែងអង្គុយជាប់ទៅនឹងតុកថែមទៀតផងតុកនេះមានប្រវែង1ម៉ែត្រពីទឹកនិងមានកម្ពស់7ទឹក5ហ៊ុនដែលជាកម្ពស់ស្តង់ដារងាយស្រួលសរសេរចំពោះឈើយើងប្រើឈើកស៊ូគៀបគុណភាពល្អប្រភេទលេខ1ដែលមានកម្រាស់រហូតដល់8លីបងប្អូនក្រាស់មែនតើចំណែកឯឆ្អឹងដែរយើងប្រើទីប30និងមានបាញ់ថ្នាំពណ៌ខ្មៅដើម្បីការពារច្រេះចាប់ផងដែរហើយវីដេអូនេះដែរគឺជាសកម្មភាពពីដើមដល់ចប់ចាប់តាំងពីយើងលើកដាក់ឡានរហូតទៅដល់យើងទម្លាក់ចុះនៅខាងសាលារៀនផងដែរសម្រាប់ព័ត៌មានបន្ថែមសូមបងប្អូនតាក់ទងមកកាន់លេខទូរស័ព្ទ3ប្រព័ន្ធខាងលើឬឆាតចូល Facebook Page ឬ Telegram របស់យើងខ្ញុំបាទសូមអរគុណសូមជម្រាបលា